Ok, bóng bồn chùm đẹp suốt ngày này cứ dừng đo mê riêng mùi tiết hái tiết tôn chùm mùi bịa relax. Relax. Relax miền này thà sầm rạ. Ok. Relax sầm rạ. Về dừng thua ca nghi rồi có riêng sâu đấy nhưng dừng sầm rạ. Nó mới bị xuống luôn tới chứ nè. Anh nó ông lấy cái thao relax. Example 1 ở tiêu hào tí mũi I am tired. I want to relax. I am tired. Nó không ọc cầm lắng á. Tired អស់កម្លាំងបងប្អូននេះ I want to relax ខ្ញុំចង់សម្រាកអញ្ចឹង relax សម្រាកខ្ញុំសរសេរជា bool bool មានន័យថាអក្សរច្បាស់ល្អអូខេច្បាស់ជាងគេហៅ bool Number 2 ទី2 it's time to relax it's time to relax it's time គឺមានន័យថាវាដល់ពេល to relax ដើម្បីសម្រាក it's time to relaxវាដល់ពេលវេលាដើម្បីសម្រាកអញ្ចឹងកាលណាដល់ពេលធ្វើអីមួយអង់គ្លេសគេប្រើពាក្យ it's time to relax ដើម្បីសម្រាកអូខេ Do you want to relax or not Do you want to relax or not Do you want តើអ្នកចង់ to relax ចង់សម្រាកឬក៏មិនចង់អូខេ Do you want to relax or not តើអ្នកចង់សម្រាកឬក៏មិនចង់ Number 4 Today I don't go to work I relax at home Today នៅថ្ងៃនេះ Today ប្រែថ្ងៃនេះ I don't go to work អញ្ចឹងកន្លែងនេះ go to មិន go ទៅទេអញ្ចឹងទេណាបងប្អូនដាក់ពាក្យ to ឲ្យមួយមកកន្លែងនេះណា to កន្លែងនេះអូខេទៅកន្លែងណាមួយគឺយើងត្រូវមាន to I don't go to work ខ្ញុំមិនទៅធ្វើការទេ I relax at home ខ្ញុំសម្រាកនៅផ្ទះ at home មានន័យនៅផ្ទះ Okay now we have conversation ឥឡូវយើងមានសន្ទនាមួយទាក់ទងមួយពាក្យ relax យើងនេះ A គាត់ថា you look tired why don't you relax you look tired អូខេអ្នកមើលទៅអស់កម្លាំងណាស់ why don't you relax ហេតុអ្វីបានជាអ្នកមិនសម្រាកអូខេដាក់សញ្ញាសួរផង question mark កន្លែងនេះណាសញ្ញាសួរព្រោះជាប្រយោគសំណួរ Why don't you relax ហេតុអ្វីបានជាអ្នកមិនសម្រាក B ក៏ឆ្លើយថា I will relax after I finish my work I will relax ខ្ញុំនឹងសម្រាកអញ្ចឹង will ប្រែថានឹង I will relax ខ្ញុំនឹងសម្រាក after ក្រោយពីឬក៏បន្ទាប់ពីវាជា preposition ប្រែថាក្រោយពីឬក៏បន្ទាប់ពី after I finish my work ខ្ញុំបញ្ចប់ការងាររបស់ខ្ញុំ That's good នោះគឺល្អណាស់ You should take care your health អ្នកគួរតែមើលថែរក្សាសុខភាពរបស់អ្នក You should take care your health អូនហើយគាត់មកមើលភ្នែក That's good នោះល្អណាស់ You should take care your health អ្នកគួរតែ take care ហ្នឹងគឺមានន័យថាមើលថែរក្សា your health សុខភាពរបស់អ្នកគេ health នឹងសុខភាព Thank you very much អរគុណអ្នកច្រើនហើយគេ Thank you very much អរគុណអ្នកច្រើនអូខេអញ្ចឹងមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាឬក៏តាមដានរៀននៃមេរៀនរបស់យើងសង្ឃឹមថាជួបគ្នានៅមេរៀនក្រោយបាយបាយ